I don't know what you heard about me. កាលពីដើមសប្តាហ៍ iUniverse ដែលជាអ្នកបញ្ចេញព័ត៌មានបែកធ្លាយទាក់ទិនទៅនឹងផលិតផលរបស់ Samsung ជាញឹកញាប់នោះបានចែករំលែក file រូបភាពមួយដែលអាចធ្វើឲ្យទូរស័ព្ទ smartphone មួយចំនួនជាពិសេស model Samsung ត្រូវខូចប្រើការលែងកើតព័ត៌មានចុងក្រោយបានឲ្យដឹងដែរថានាពេលនេះ Google និង Samsung កំពុងតែធ្វើការសាកល្បងដោះស្រាយទៅលើបញ្ហាទាក់ទិនទៅនឹងរូបភាពមួយសន្លឹកនេះប៉ុន្តែគេមិនបានបញ្ជាក់អំពីដំណោះស្រាយអាចនឹងចេញនៅពេលណានោះទេកន្លងមកគេយល់ថារូបភាពមួយសន្លឹកខាងលើនេះអាចធ្វើឲ្យ smartphone Android មួយចំនួនគាំងប្រើការលែងកើតពេលកំណត់វាជា Wallpaper គឺវាជាប់ពាក់ព័ន្ធទៅនឹងការបំលែង color space លើប្រព័ន្ធប្រតិបត្តិការ Android ប៉ុន្តែបើតាម Roman Guy ដែលជាអ្នកធ្វើការនៅ Google បានឲ្យដឹងដែរថាបញ្ហាពីក្រោយគឺជាប់ទាក់ទិនទៅនឹងកម្មវិធី Android ធ្វើការគណនាទៅលើពន្លឺនៃរូបភាពដោយមិនបានបញ្ជាក់លម្អិតបន្ថែមឡើយ Welcome to the revolution. ឬ COVID សំឡាប់មនុស្សតហោហាយើងជាខ្មែរត្រូវតែជួយការពារ